Ủa bộ? Luôn. Mấy bộ? Ngày tới ngày tới ngày rồi. Ngay kiện ngày nữa. Ngày tới ngày tới ngày rồi. WDF. Anniversary chứ? Nắng ngày. Sunset shit done change. Ever since we was on, I dreamed it all. Ever since I was young, they said I won't be nothing. Now they always say congratulations. Work so hard, forgot how to vacation. Okay, let's go to Agnes. สำหรับการ control WDF របស់យើងរយៈពេល2ឆ្នាំមកនេះចឹងថ្ងៃនេះជាថ្ងៃទី7ខែ7 2023ជាការគោរពខួប2ឆ្នាំរបស់ខាង WDF របស់យើងហើយគឺជាការចាប់កំណើតកាលពីឆ្នាំ2021របស់យើងមកដែរចឹងដើម្បីជាការអរគុណដល់បងប្អូនទាំងអស់គ្នាដែលបាន control និងតាមដាន WDF របស់យើងរយៈពេល2ឆ្នាំកន្លងមកនេះអ្នកដែលចង់ចូល Yen Forex និង Crypto គឺយើងនឹងផ្ដល់នៅលក្ខខណ្ឌពិសេសមួយគាត់អាចជ្រើសយកលក្ខខណ្ឌ50/50បានគឺចាប់ពីថ្ងៃទី7ខែ7 2023ដល់ថ្ងៃទី14ខែ7 2023ហើយគឺជាលក្ខខណ្ឌទី1 promotion ទី1ដែលយើងផ្ដល់ដល់អ្នកនរគ្នាទី2សម្រាប់បងប្អូនដែលចូលឈ្មោះរៀនថ្នាក់ crypto នៅក្នុងរយៈពេល7ថ្ងៃហ្នឹងនៅមានឱកាសរៀន forex free ដោយយើងនឹងរើសយកម្នាក់ដើម្បីរៀន forex free អញ្ចឹងចំណេញច្រើន100ដុល្លារណាហើយមួយទៀតសម្រាប់កាដូចុងក្រោយសម្រាប់មហាជនទូទៅដែលចូលចិត្តវីដេអូ WDF របស់យើងគឺយើងនឹងមានការចែកលុយចំនួន200ដុល្លារនៅថ្ងៃទី15សម្រាប់ការ live នៅក្នុង channel Telegram របស់ WDF របស់យើងអ្នកដែលអត់ទាន់បានចូលទេតាក់ទងមក admin យក link ដើម្បីចូលរួមទាំងអស់គ្នាអញ្ចឹងសម្រាប់អ្នកដែលគាត់ស្រឡាញ់វិស័យ forex វិស័យ crypto ហើយចង់ចូលរួមជាមួយ WDF របស់យើង complete ថ្ងៃទី15យើងនឹងមានការ live ផ្ទាល់ដើម្បីចែកកាដូអ្នកទាំងអស់គ្នានិងមានអីពិសេសច្រើនទៀតដែលយើងនឹងឲ្យនៅថ្ងៃទី15 complete ចូល channel Telegram របស់ WDF